ប៉ុន្តែថ្ងៃនេះនឹងតែងតាំងជាប្រធានមន្ត្រីអញ្ចឹងចំណែកនៃយោបល់របស់ខ្ញុំគ្រាន់តែឲ្យថាត្រូវចាំទាំងអស់ហើយថ្ងៃនេះមន្ត្រីនៅក្នុងមន្ទីរព័ត៌មានខេត្តគឺយើងអញ្ជើញមកទាំងអស់គ្នាបាទអញ្ចឹងយើងអាចនិយាយជារួមបានពីមុនឋានមិនទាន់ខ្លាយជាថ្នាក់ដឹកនាំថ្ងៃនេះខ្លាយជាថ្នាក់ដឹកនាំខ្លាយជាថ្នាក់ដឹកនាំជាប្រធានមន្ត្រីនេះគឺខ្លាយខ្លួនទៅជាមេបាទពាក្យថាមេពាក្យមេមួយម៉ាត់នេះមិនងាយស្រួលប៉ុន្តែពិបាកធ្វើយើងត្រូវស្គាល់ឲ្យច្បាស់អ្វីទៅដែលហៅថាមេពាក្យថាមេមួយម៉ាត់នេះបើសិនជាក្នុងវិជ្ជានុក្រមរបស់សម្ដេចសង្ឃរាជជួនណាគឺបកប្រែវិញថាម្ដាយឬក៏ជាម៉ែអញ្ចឹងបើក្នុងនាមជាម្ដាយឬក៏ក្នុងនាមជាម៉ែម្នាក់នោះតើយើងមានលក្ខណៈប្រមាណយ៉ាងដើម្បីឲ្យคล้ายខ្លួនទៅជាឪពុកម្ដាយពិតប្រាកដទី1គឺត្រូវមានព្រហ្មវិហារធម៌ទាំង4ជាមួយនឹងមនុស្សក្រមប្រកបជាមួយនឹងកូនខុសដោយសារតែយើងមិនបានប្រាប់កូនឃ្លានដោយសារតែយើងអត់មានសមត្ថភាពអញ្ចឹងបើក្នុងនាមមេមួយម៉ាត់ត្រូវមានព្រហ្មវិហារធម៌ទាំង4បាទត្រូវមានទឹកដោះឲ្យកូនបាវត្រូវមានឲ្យទឹកបបរឲ្យកូនបាវឬក៏មានទឹកស្ករយ៉ាងហោចណាស់ក៏មានត្រឹមទឹកចិត្តនៃការលើកទឹកចិត្តបើយើងអត់មានលទ្ធភាពនេះជាបញ្ហាសំខាន់ណាស់នេះបានសមស្របហៅថាពាក្យថាមេពិតប្រាកដអញ្ចឹងពាក្យថាមេនេះងាយនិយាយងាយថាប៉ុន្តែនៅពេលដែលយើងធ្វើគឺជាមានការលំបាកណាស់បាទអញ្ចឹងថ្ងៃនេះលោកលៀងទឹកឋាននឹងคล้ายទៅជាប្រធានមន្ត្រីនឹងคล้ายទៅជាមេនឹងคล้ายទៅជាមេគ្រួសារនៅក្នុងមន្ទីរសារព័ត៌មានបាទហើយដើម្បីឲ្យคล้ายខ្លួនជាមេដោយខ្ញុំជម្រាបជូនខាងដើមត្រូវមានលក្ខណៈសម្បត្តិត្រួសដោយខាងខ្ញុំបាននិយាយជម្រាបជូននេះមិនមែនយើងអានជាមេហើយយើងស៊ីដាច់ទេស្គាល់ពាក្យស៊ីដាច់ទេស្គាល់ពាក្យស៊ីដាច់ទេអានឹងគេមិនហៅមេទេបាទពាក្យថាមេមួយម៉ាត់នេះដូនតារបស់យើងក៏បានប្រាប់យើងដែលនៅពេលរដូវភ្ជុំបិណ្ឌយើងដែលស្ដាប់ទំនួញប្រែតពេលឪពុកនៅរស់ដើម្បីឲ្យកូនឆ្អែតត្រូវធ្វើអីខ្លះដល់ពេលឪពុកស្លាប់ចុះទៅរស់ដោយសារតែទង្វើខ្លះដែលចង់ឲ្យកូនឆ្អែតនោះបានហៅថាមេពិតប្រាកដនៅក្នុងមន្ទីរនីមួយៗក៏ដូចនោះដែរត្រូវមានភាពទទួលខុសស្គាល់ពាក្យទទួលខុសត្រូវឯងគេមិនដែលដាក់ទទួលត្រូវខុសឯងត្រូវស្ដាប់ពាក្យពេចន៍បាទដែលមាននៅក្នុងអក្សរសាស្ត្ររបស់ជាតិយើងមានន័យគ្រប់គ្រាន់ណាស់ប៉ុន្តែណាស់តែយើងមិនបានយកមកពិចារណាទទួលខុសទទួលត្រូវទទួលខុសមុនត្រូវអានឹងបានគេហៅថាមេតែបើយើងក្នុងនាមជាមេហើយយើងមិនបានមានលក្ខណៈសម្បត្តិដូចនេះគឺមេមិនគ្រប់គ្រាន់ទេអានឹងមិនដឹងថាមេស្អីទេបាទគឺមិនគ្រប់គ្រាន់ទេបាទហើយដើម្បីផ្សារភ្ជាប់ថ្ងៃនេះលិខិតស្នាមដែលបានអាយដាមរដ្ឋមន្ត្រីលោកបានចាត់តាំងនេះគ្រាន់តែជាការចាត់តាំងនៅភារកិច្ចដែលយើងត្រូវធ្វើទេបាទប៉ុន្តែតម្លៃពិតនៅក្នុងពេលអនុវត្តនោះបាទលុះត្រាតែយើងយកបេះដូងទៅដឹកនាំបេះដូងរបស់យើងផ្សារភ្ជាប់ជាមួយនឹងសុខទុក្ខមន្ត្រីក្រមអាវ៉ាត់បេះដូងរបស់យើងស្គាល់ពីសុខពីទុក្ខពីបញ្ហាប្រឈមពីបញ្ហាតម្រូវការទាំងឡាយទាំងពួងរបស់មនុស្សក្រមអង្គនោះហើយតម្លៃនៃទួលនីតិនៃការចាត់តាំងរបស់យើងគ្រប់លក្ខណៈសម្បត្តិបាទគ្រប់លក្ខណៈសម្បត្តិតែបើយើងបានកដាស់ចាត់តាំងមកស្លឹកនេះទៅដែលបោះឃ្លៀកមិនគ្រប់គ្រាន់ទេមិនគ្រប់គ្រាន់ទេនោះគឺយើងមិនដឹងថាយ៉ាងម៉េចវិញទេអានោះបាទគឺយើងមិនមានក្រមសីលធម៌ច្បាស់លាស់បាទក្រមសីលធម៌គ្រប់គ្រាន់នៅក្នុងការងារទេបាទនេះជាបញ្ហាសំខាន់ណាស់អញ្ចឹងហើយចំណុចនេះខ្ញុំចង់ឲ្យមន្ត្រីរបស់យើងថ្ងៃនេះមិនមែនមានតែឋានទេគឺមានមន្ត្រីប្រធានមន្ត្រីទាំងអស់ដែលត្រូវអញ្ជើញចូលរួមអបអរសាទរជាមួយនឹងលោកលៀងកថាអញ្ចឹងខ្ញុំអាចនិយាយនៅក្នុងស្ថានភាពរួមបានបាទសូមឲ្យផ្ដិតយកពាក្យដែលខ្ញុំនិយាយអំញ្ញមិញនេះយកទៅគិតឲ្យស្គាល់ខ្លួនឯងឲ្យច្បាស់ថាអ្វីទៅពាក្យថាមេនឹងជាស្អីបាទមេនឹងជាស្អីត្រូវមានកាតព្វកិច្ចអ្វីខ្លះនេះបញ្ហាសំខាន់ណាស់បាទបញ្ហាសំខាន់ណាស់ហើយទួលនីតិនៃការចាត់តាំងនេះតើវាជាស្អីមិនមែនជាបានរឹងគឺក៏មិនមែនជាបានកម្មសិទ្ធិដែរវាគ្រាន់តែជាចំណាត់តាំងទេប៉ុន្តែដើម្បីឲ្យមានប្រសិទ្ធភាពមានតម្លៃពិតប្រាកដ
ដូចខ្ញុំជំរាបជូនហើយជំរាបជូនទៀតថាត្រូវយកបេះដូងទៅដឹកនាំបាទទៅដឹកនាំសុខទុក្ខពិតប្រាកដចំណុចនេះខ្ញុំចង់ជំរាបជូនថាកន្លងមកនេះខ្ញុំតែងតែជួបជាមួយនឹងអស់លោករបស់យើងប្រធានមន្ត្រីទាំងអស់នៅក្នុងខេត្តដែលលោកអតីតជាប្រធានមន្ត្រីជំនាញខ្ញុំសួរថាហេតុអីក៏ពូអ៊ំមកមិនចូលលេងមន្ត្រីយើងផងយើងធ្លាប់កសាងស្នាដៃបានច្រើនណាស់នៅកន្លែងនោះគាត់ទៅចូលនិវត្តន៍អញ្ចឹងមិនចូលលេងផងគាត់ថាខ្ញុំចូលទៅមិនលោកក្មួយបើគេអត់ស្ដីរកខ្ញុំផងយើងដាក់សញ្ញាសួរមួយភ្លាមបើសិនជាសម័យគាត់ធ្វើជាប្រធានមន្ត្រីគាត់យកបេះដូងទៅដឹកនាំមន្ត្រីក្រមអាវ៉ាត់ផ្សារភ្ជាប់សុខទុក្ខជាមួយមន្ត្រីក្រមអាវ៉ាត់ដោយមិនប្រើប្រាស់អំណាចនៅក្នុងចំណាត់តាំងក្នុងកងការតែងតាំងខ្ញុំគិតថាបេះដូងគេគ្រប់គ្នានឹងផ្ដិតរូបគាត់ទុកជារៀងរហូតសួរទៅសួរមកមែនឲ្យពេលសកកម្មសាំង5លីត្រចុចចង់បែងក្របបិចតម្រង់ឲ្យគេដល់ពេលយើងឈប់ធ្វើមានទូនីតិទៅលេងគេវិញគេអត់ស្ដីរកអានឹងធ្វើមិនទៅបន្ទោសអ្នកណាម្ចាស់ថ្លៃហើយអានេះគឺជាភាពសត្យានុមត្តរបស់មនុស្សបាទគេថាហេតុអីគេថាធ្វើអ្វីក៏ដោយធ្វើទៅដោយបុណ្យមកដោយបុណ្យសុំទៅដោយបុណ្យមកដោយបុណ្យមិនអាចទៅហើយដោយបុណ្យហើយមកវិញដោយបាបទេគឺទៅដោយបុណ្យមកដោយបុណ្យហើយបើទៅដោយបាបគឺមកវិញក៏ដោយបាបដែរនេះជាបញ្ហាសំខាន់ណាស់អញ្ចឹងណាខ្ញុំគិតថាទូនីតិវាគ្រាន់តែជាចំណាត់តាំងទេប៉ុន្តែអ្វីដែលភាពក្អួនក្អៅនឹងអត្តន័យក្នុងជីវិតនៃការដឹកនាំគឺបេះដូងអញ្ចឹងហើយបានខ្ញុំជម្រាបជូនថាខ្ញុំជាមួយនឹងអាដាមប្រធានក្រុមប្រឹក្សាខេត្តដែលលោកមានវត្តមាននៅទីនេះពេលដែលយើងត្រូវការជ្រើសរើសមន្ត្រីណាម្នាក់ឬក៏ត្រូវផ្ដល់តួនាទីនៅក្នុងមន្ទីរជំនាញណាមួយនោះអ្នកចង់ច្រើនណាស់សូមច្រើនណាស់អន្តរាគមច្រើនណាស់រហូតទៅដល់គាត់តែលឺម្រងចិត្តនិវត្តន៍នឹងគេម្រងសុំមុនហ្មងសុំមុនបាទប៉ុន្តែយើងសួរថាតើយើងគួរផ្ដល់ជូនទេណាយើងអត់ត្រូវផ្ដល់ជូនទេបើសិនជាបុគ្គលនោះមិនមានគ្រប់លក្ខណៈសម្បត្តិណាគឺយើងអត់ត្រូវឲ្យទេគឺយើងត្រូវផ្ដល់ជូនបុគ្គលជូនលើកជូននៅបុគ្គលណាដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់នឹងការវាយតម្លៃជាក់ស្ដែងជាពិសេសគឺជាមួយនឹងការផ្ដល់តម្លៃពីមន្ត្រីក្រមអាវ៉ាត់និងមហាជនប្រជាជនដែលលោករស់នៅជាមួយយើងអានោះដែលជាតម្លៃពិតបាទកន្លងមកពិតជាមានអញ្ចឹងប៉ុន្តែខ្ញុំអត់ដែរទេបាទខ្ញុំក៏សូមឲ្យអ្វីដែលការសូមខុសហេតុផលគឺខ្ញុំមិនអាចទទួលយកបានហើយខ្ញុំត្រូវតែមានការចូលរួមផ្ដល់ឱកាសសម្រាប់អ្នកដែលគេមានលក្ខណៈសម្បត្តិគ្រប់គ្រាន់បាទអញ្ចឹងខ្ញុំបកមកវិញប្រធានមន្ត្រីខ្លះនៅពេលដែលទៅអង្គភាពខ្លួនដើមដែលមុននឹងចូលនិវត្តន៍គេអត់ស្ដីរកពេលខ្លះមន្ត្រីគេមានសមត្ថភាពមិនឲ្យគេឡើងបនស័ក្តិទេឲ្យតែអ្នកណាដែលលោកស្គាល់ដែលលោកស្រឡាញ់ប៉ុន្តែអត់មានសមត្ថភាពនេះមិនមែនជាក្រមសីលធម៌ក្នុងនាមជាមេទេពិតប្រាកដទេឬក៏ជាឪពុកម្ដាយទេព្រោះយើងគ្មានអ្វីដែលពាក់ព័ន្ធជាមួយនឹងបាទភាពយុត្តិធម៌ព្រំវិហារធម៌ទស្សពិតរាជធម៌នៅក្នុងខ្លួនផងនោះតើយើងខ្លាយជាមេល្អរបៀបម៉េចឪពុកម្ដាយល្អរបៀបម៉េចនេះសំខាន់ណាស់នេះសំខាន់ណាស់យើងកុំគិតពីផលប្រយោជន៍របស់យើងពេកអ្នកណាក៏មានដែរគំនិតស៊ុនទូប៉ុន្តែត្រូវប្រកាសចំហមួយឈរនៅលើចំហភាពសុក្រិតនិងយុត្តិធម៌ទើបគេហៅថាមនុស្សគ្រប់លក្ខណៈសម្បត្តិអញ្ចឹងហើយថ្ងៃនេះខ្ញុំផ្ដាំផ្ញើមិនមែនផ្ដាំផ្ញើតែលោកប្រធានមន្ត្រីព័ត៌មានទេអស់លោកប្រធានមន្ត្រីទាំងអស់ក៏អញ្ចឹងដែរក្របខ័ណ្ឌដែលរាជរដ្ឋាភិបាលផ្ដល់ជូនដូចជាមន្ត្រីជាប់កិច្ចសន្យាពេលខ្លះមិនមានជំនាញស្អីទាល់តែស្ទោះយកមកដាក់តែអ្នកកូនមន្ត្រីរបស់យើងមួយចំនួនដែលនៅក្នុងអង្គភាពតែមួយដែលលោកមានលក្ខណៈសម្បត្តិគ្រប់គ្រាន់មិនផ្ដល់ឲ្យទេអានេះប្អូនអានោះបងអានេះចដូន1ចដូន2មិនដឹងមកពីខាងណាខ្លះទេខ្ញុំគ្រាន់ជំរាបជូនទេថាបើសិនជាយើងប្រកាន់ចំហដូចនេះតម្លៃរបស់យើងមានត្រឹមតែតួនាទីនៅក្នុងការចាត់តាំងនៅក្នុងកណ្ដាស់ប៉ុណ្ណោះប៉ុន្តែភាពថ្លៃថ្នូរភាពគោរពការគោរពដោយសេចក្តីស្រឡាញ់និងតម្លៃពិតប្រាកដគឺអត់មាននៅក្នុងបេះដូងរបស់មនុស្សក្រមប្រកបទេបាទ
ตายยืงจังบ้านระเบียบนั่งหรือยืงจังบ้านระเบียบไหมนะคือยืงจังบ้านแต่ไว้đểยืงจังบ้านยืงสลายเนี่ยดัตตี้กับกีสลายหรือยืงได้บ่ายืงชื่อจับเนี่ยดัตตี้กับเมียการชื่อจับนุ๊กเชี่ยตำลายบัดได้มานุ๊กตุ้งตื้อกีตรกาให้ขยมกระทาเอาไว้đểยืงaiทั่วตะบานคือเดินไปđểยืงมีตู้ในตีจังเชี่ยประเทศมันตีเชี่ยจะไว้สระบ่าเชี่ยใส่นักได้เชี่ยธนาตักงอได้เมียนเพียรไก่ขนมกาเชื่อเรื่องนักได้ยืงตะกัดให้เบอร์เซนอย่ายืงเชื่อเรื่องมันบานผนึกกรุ๊ปแหลกขณะสมบัติให้ยืงเชื่อเรื่องดาวจุ่มโฮปักปุ๊ตรูซานึ่งกับมันในยุ่งคือยืงอัดเมียนตำลายเป็นปกติบ่ามันบัดทายืงเอาคลุนยืงถ้ายืงเทืองจังแต่ใบพอประโยชน์คลุนยืงปันใต้ตำลายสังคมเกียรเอายืงที่อันนี้เคียงกรอนในหยิบดิบจุนที่ท่าเธอแนกเมียนสมาร์ทเพียบคือประจุแนกอดสมาร์ทเพียบคืออัดประจุที่ก็ลองมาดิยุนการระบบขยมจมูกนังอาดำประเทศกรมศาโลกบานชีริบะพิจารณาในการตักดองระบบมันนึกแต่ขยมสลายอดสมาร์ทเพียบขยมซอกจัดประดอยจีซอมแร่หรือกระทับกาเลือกกับพวกขนมจีบเพียบรู้ได้ปันใต้ตู้ในตีมันตระเอาโปรตู้ในตีจะตู้ในตีระบบรอดบ่าตู้ในตีระบบรอดอำได้รอดแต่ประดอนเอาเยอะคือดำใบบำราดีมันแม้ดำใบบำราบอกพูดที่ยังจำนายนี้ขยมสมัยออกลูกเมื่อกาพิจารณาให้เอาชื่อจุ่มเป็นปัญหาการนี้ดิบ่าเอาชื่อจุ่มเป็นปัญหาการนี้ดิยังมันเอาเพื่อไว้เอาตุ้ยปีการนี้นักบ้านที่บ่านี่จีปัญหาสำคัญนะบ่าจีปัญหาสำคัญนะยังให้กรุ๊ปยุนการต่างๆในการตักน้องขยมสมัยออกลูกเพื่ออย่างไม่คือเมื่อสร้างมันตีพิบติขนมมันตีต่างออกเชี่ยงมาเพ่ในครองแคดยมไต่แต่สังเกตเคยยืมมีสามัคคีเพียบหล่อการน่าสามัคคีเพียบหล่อนี่กาปิวัดกาที่จำรานในครองตีมันตีหน้าได้หล่อบ่พอดคือมีการที่จำรานหล่อโปรยยังบางให้ทางการงี้ต่างออกคือเวทการปราบกำลังในการโจรุ่มมันอ่านประเทศตีมันเนี่ยเธอบ้านได้การโจรุ่มการโจรุ่มปีมันไตรกรรมมาบ้านเราบอกยังต่างออกจังแต่ใบยืงยกไปโดนกี้ต่างออกเนี่ยเมาแต่ใบโจรุ่งการงี้จมูกยืงตอนแต่ขนมใบโดนยืงมินกี้บันขนมใบโดนกี้มินยืงบ่าเปคลาก็ยืงเตยเธอกับรู้ดอกกี้มุนถ่ายยืงเตยเธอจังเอาที่ยกกับรู้ดอกยกกับรู้ตามยืงกี้ท่าอย่างไรสกัดมาเพียบหนึ่งไอ้ระยะบอระบอบธนาบักน้องคือเชื่อกลุ่มรู้ในการตามตามระบอบมันไตรกรรมออกมาหรือก็จีฉบับนี่ปัญหาสำคัญนะจังจึงเป็นปัญหาการนี้ดิเขียมส่งไปออกโลกประดับโยกเนื่องมันเตะโจรุ่มระบบเขียมไทยเนี่ยดำไปเยอะแต่พิจารณาให้จำนัดตังมันเป็นบ้านเรื่องที่มันเป็นบ้านกรรมมันสึกเป็นบ้านใดที่คือเมียนลายเมียนเจ้าอัดเมียนเตยจิมเฮียงนะเมียนตะล้างเงินเจ้าหรือปัดประกอบชื่อเรื่องเจ้าจังให้ในไทยแต่เยอะประกาศตั้งชื่อประเทศมันตีนี้มันไม่ท่าสบายที่มันสบายที่คือยืนหนึ่งคลายเตยจิมเมหนึ่งเมครูซ่ามันเนี่ยหนึ่งขนมมันตีนั้นตาสกตุกมันนึกกล่าวมาว่าเราบอกยืนต่ำเริงการไทยนึกตะกายไงสายตะกายข้ามสายตะกายตายยืนตะชนัยประเด็นหรือเปล่าเรื่องสำคัญนึกมันกรุบแหลกขันเรื่องสำคัญโดยยืนยุนการใครเราไงเลือกขึ้นขยมดาส่งเกสส่งเงินกอให้สรงปรึกล้างอัดติมาโรยเนี่ยมาโรย50เนี่ยมันตีเป็ดบ่าเนี่ยได้เมาเชี่ยบาจุ่มงื้อมีระบบรักปันใต้เนี่ยคำดอมีในหนังอัดเต้บอกโอนระบบยืงเมาปีไปขัดติดตึกจีบเพียบอย่างไรปีไปขังเลือบลมจีบเพียบอย่างไรปลักซักอังซักโยจุโยนินุมังก็โยบิสลาคายแต่ตัวเตี้ยต่างออกนี่นี่ชี้จังเก้าในลักษณะครูซาให้ขยมก็ส่งอยู่เรียบจูได้ท่าดาวใบเอาเมียนประสิทธิพิบประสิทธิภาพในขนมกาดักน้อมให้เมียนตำลาพิบนุ่มขยมส่งหมายออกโลกปรายุนกาปีขนมพิรกิจตักน้อมระบอกลุ้นตีมุ้ยคือขนมเนียมได้ตู้ในตีรอดประดาลอยรอดประกุลจูนตีปีคือส่งหมายปราตู้ในตีขนมเนียมฐานะนกรามครูซาฐานะนกรามครูซามันนึกกล่าวมาว่าสัตย์แต่จีซักจีเชี่ยมจีนิดจีมัดระบอกยืงแต่อ๋อคุยแต่นามุยมันจีซักเชี่ยมระบอกยืงอายุจราอม
អាយុបន្ទាប់ពូមីបងប្អូនឋានានុក្រមគ្រួសារមិនមែនថាយើងចេះទាំងអស់ទេសូម្បីតែខ្ញុំរងថ្ងៃក៏ខ្ញុំត្រូវការសួរដែរដោយអាដាមប្រធានក្រុមប្រឹក្សាខេត្តនៅក្នុងសមាជិកគណៈអចិន្ត្រៃយ៍ទាំង13រូបខ្ញុំមានបញ្ហាខ្ញុំត្រូវប្រជុំសួរដែលលោកសិតតែជារៀមច្បងពីសម័យមុនសល់ពីសម័យមុនដែលលោកស្គាល់ដឹកយល់ពីបទពិសោធន៍នៅទីនេះត្រូវសួរផ្ដោះប្ដូរយោបល់គ្នាតើចំណែកនៃចំណុចនេះតើយើងត្រូវធ្វើរបៀបម៉េចយើងអត់អាចបាទប្រើភាពអត្តនោម័តដោយខ្លួនឯងបានទេបាទនេះជាបញ្ហាសំខាន់ណាស់បាទនេះហើយគឺជាការពូនផ្ដុំនៃលទ្ធផលដ៏ក្រអូនកៅអៅរបស់យើងនៅពេលណាដែលយើងដាក់ខ្លួនដាក់កាយនៅពេលណាដែលយើងត្រូវប្រើប្រាស់ពេលវេលារួមគ្នាបាទពេលវេលារួមដើម្បីសម្រេចនឹងការងារមួយនោះខ្ញុំគិតថានោះវាជាភាពត្រឹមត្រូវល្អណាស់បាទអញ្ចឹងហើយថ្ងៃនេះខ្ញុំគិតថាខ្ញុំសូមឲ្យអស់លោកបាទពិចារណាជុំវិញបញ្ហាការងារនេះឲ្យបានច្បាស់លាស់បាទចំណុចមួយទៀតដែលខ្ញុំចង់ជម្រាបជូននៅខេត្តរបស់យើងភូមិសាស្ត្ររដ្ឋបាលល្អភូមិសាស្ត្រនយោបាយក៏ល្អដែលខេត្តយើងមានគ្រួសារតែមួយគត់ក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំដ៏ត្រឹមត្រូវហើយប៉ិនប្រសពបន្ទាប់ក៏ដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺយើងមានសាមគ្គីភាពល្អណាស់អញ្ចឹងហើយខ្ញុំគិតថាមន្ទីរទាំងអស់ក៏ជាសេនាធិការរបស់ខេត្តសូមឲ្យធ្វើយ៉ាងម៉េចសកម្មភាពនេះបាទឲ្យវាមានលក្ខណៈព្រមគ្នាបាទផែនការមួយសកម្មភាពច្រើនដែលពាក់ព័ន្ធជាមួយនឹងការដុតគ្របដណ្ដប់ទៅលើក្នុងភូមិសាស្ត្ររបស់យើងបាទនេះបញ្ហាសំខាន់ហើយជាពិសេសទៅទៀតជាការគិតរបស់ខ្ញុំទេហើយជាពិសេសនៅខាងក្រៅសារៀមច្បងលោកជ្រាបពីព័ត៌មានច្រើនប៉ុន្តែជាចំណែកនៃគំនិតរបស់ខ្ញុំគិតថាខ្ញុំបើកមុខកញ្ចក់បន្តិចទៅចុះបើយើងគិតថាក្រោយមហានគរ500ឆ្នាំប្រទេសជាតិយើងមិនដែលមានសុខសន្តិភាពពេញលេញបបោលើផ្ទៃប្រទេសដោយសម័យតេជោបាទសម័យសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកគ្រប់គ្រងប្រទេសនេះទេហើយខ្ញុំគិតថាតម្លៃនៃសន្តិភាពនេះគឺសម្ដេចតេជោហ៊ុនសែនលោកយកជីវិតទៅបដូរដើម្បីប្រជាពលរដ្ឋនិងមាតុប្រទេសរបស់យើងអញ្ចឹងបញ្ហាសំខាន់បំផុតដែលយើងទទួលបានហើយនេះតើយើងនៅខាងក្រោមបាទយើងមានទួនាទីដើម្បីឲ្យប្រជាពលរដ្ឋមន្ត្រីរបស់យើងទទួលបាននៅអត្ថប្រយោជន៍នៃសន្តិភាពដែលសម្ដេចយកជីវិតទៅបដូរនេះតើយើងត្រូវធ្វើយ៉ាងម៉េចខ្លះសំខាន់ណាស់អញ្ចឹងហើយបានពីម្សិលមិញខ្ញុំបានប្រកាសលោកព្រះញ្ញាខ្ញុំបាននិយាយសន្តិភាពលើផ្ទៃប្រទេសទាំងមូលបាទប៉ុន្តែអ្វីដែលជាភាពសុខសាន្តប្រចាំថ្ងៃជាអចិន្ត្រៃយ៍របស់ពលរដ្ឋគឺអាជ្ញាធរមូលដ្ឋានចាប់ពីមេភូមិរហូតដល់ចៅហ្វាយខេត្តអានឹងនឹងអ្នកផ្ដល់នូវភាពសុខសាន្តប្រចាំថ្ងៃសម្រាប់ពលរដ្ឋបាទអញ្ចឹងហើយយ៉ាងណាមិញខ្ញុំចង់ជំរាបជូនថាភាពសុខសាន្តទាំងផ្លូវអារម្មណ៍ទាំងផ្លូវកាយទាំងការងារនិយាយដោយឡែកនៅក្នុងមន្ទីរជំនាញគឺប្រធានមន្ទីរនឹងឯងដែលជាអ្នកផ្ដល់ឲ្យជាអចិន្ត្រៃយ៍ធ្វើឲ្យមន្ត្រីចង់ចូលកន្លែងធ្វើឲ្យមន្ត្រីមិនចង់ចូលកន្លែងធ្វើឲ្យមន្ត្រីសบายក្នុងការងារធ្វើឲ្យមន្ត្រីធុញថប់ក្នុងការងារគឺវាអាស្រ័យទៅលើថ្នាក់ដឹកនាំនៅក្នុងមន្ទីរជំនាញនេះឯងបាទអញ្ចឹងចំណុចនេះខ្ញុំសូមឲ្យអស់លោកផ្ដោតផ្ដិតយកនៅការបាទចូលរួមផ្ដាំផ្ញើពីសំណាក់ខ្ញុំដើម្បីយកទៅពិចារណាទាំងអស់គ្នាតើយើងត្រូវធ្វើម៉េចបាទយើងត្រូវធ្វើម៉េចគ្រាន់តែខ្ញុំសរុបមកវិញថាតួនាទីជារបស់មួយមិនមែននៅជាប់ខ្លួនយើងទេអ្វីដែលជាប់ខ្លួនយើងគឺបេះដូងហើយអ្វីដែលយើងមិនសល់ទុកជាមួយនឹងមនុស្សក្រោមអាវ៉ាត់គឺអនុស្សាវរីយ៍ល្អៗទាំងវើល្អៗដែលពាក់ព័ន្ធជាមួយនឹងយើងបានបំរើជាមួយនឹងពួកគាត់ដែលគាត់ពេញចិត្តពេញថ្លើមកក់ក្ដៅជាមួយនឹងយើងនោះហើយជាតម្លៃពិតបាទនេះខ្ញុំគ្រាន់តែជម្រាបជូនប៉ុណ្ណឹងហើយថ្ងៃនេះខ្ញុំគិតថាឋានក៏អាសាបានជួបជាមួយនឹងការប្រជុំគណៈបញ្ជាការឯកភាពខេត្តហើយអស់លោកប្រធានមន្ត្រីទាំងអស់ក៏មានការជាសមាជិកនៅក្នុងគណៈបញ្ជាការឯកភាពខេត្តខ្ញុំបាននិយាយច្រើនពាក់ព័ន្ធជាមួយនឹងយន្តការនៃការដឹកនាំពាក់ព័ន្ធជាមួយនឹងទូនាទីភារកិច្ចរបស់យើងដែលផ្សារភ្ជាប់ជាមួយនឹងការរស់នៅជាមួយនឹងពលរដ្ឋក៏ដូចជាមន្ត្រីក្រមអាវ៉ាត់នេះជារឿងសំខាន់ណាស់បាទអញ្ចឹងខ្ញុំសូមឲ្យអស់លោកពិចារណាជុំវិញបញ្ហាការងារនេះហើយខ្ញុំសង្ឃឹមថាគ្រប់មន្ទីរទាំងអស់នឹងនិយាយដល់ឡែកមន្ទីរព័ត៌មានបាទនឹងរឹងរិតតែល្អប្រសើរឡើងបាទជុំវិញបញ្ហាការងារនេះ